បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាដែលបានមើលវីដេអូខ្ញុំខ្ញុំនឹងបង្ហាញថ្ងៃនេះចែកចម្លែកទៅជាមួយនឹងការចាក់ព្យាបាលជំងឺឆ្កែដែលឆ្កែវាមានការជំងឺពិបាកដកដង្ហើមខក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 អនអស៊ីបាយអស៊ីជណៃអស៊ីអីហ្នឹងអញ្ចឹងយើងមានប្រើថ្នាំព្យាបាលបានអញ្ចឹងខ្ញុំនឹងបង្ហាញជូនដល់អ្នកគ្នាបងប្អូននៅមើលនេះគឺចាក់បានមកហើយអញ្ចឹងខ្ញុំបង្ហាញឲ្យថ្ងៃទី1គឺចាក់ហើយឥឡូវថ្ងៃទី2នេះគឺវាថ្លាវាចាប់ដើមយំស្រែកឲ្យបានហើយវាអាចយើងស្អែកតែចាក់ម្សាទៀតស្អែកទាំងអាចឲ្យវាស៊ីចំណៃឬថ្ងៃហ្នឹងឯងស៊ីបាយស៊ីឲ្យបានអញ្ចឹងយើងប្រើថ្នាំ3មុខបាទអញ្ចឹងថ្នាំ3មុខនេះនេះយើងបូមបញ្ចូលគ្នានេះមួយទៀតហើយបងប្អូនត្រូវការបងប្អូនអាចទេកម្ងមកលេខតាមលេខទូរស័ព្ទខ្ញុំនឹងផ្ញើជូនបងប្អូនទាំងអស់គ្នាគ្រប់ខេត្តក្រុងទាំងអស់បាទរាល់បញ្ហាដែលឆ្កែមិនស៊ីចំណៃរាកឈាមរាកអីបាទវ៉ាក់សាំងឆ្កែហ្នឹងមានបាទណែអញ្ចឹងយើងបូមវាមួយមកហើយមួយទៀតបាទយើងបូមមកទៀតមកលាបបញ្ចូលគ្នាមកទៀតលាបចូលគ្នាយើងចាក់ទៅចាក់3ថ្ងៃចូលគ្នាវាស៊ីប៉ាន់បាយបើរៀង3ថ្ងៃវានៅស្ទើរយើងអាចប្រើ5ថ្ងៃហើយបើម្ចាស់សារអាចចាក់បានទិញយកទៅចាក់នោះដែរចាក់5ថ្ងៃបាទឥឡូវខ្ញុំបង្ហាញតោះពុំមកទេចាំកាន់តែមកមាត់ហ្នឹងចាំមកអាមកសិនមិនហ្នឹងស្រ័យបានដល់ខាងដើមពេញចាំតែបាញ់ចូលទៅវិញបាទហើយបាទអូខេអញ្ចឹងបងប្អូនឃើញទេការចាក់ថ្នាំអញ្ចឹងបងប្អូនអាចចាក់ខ្លួនឯងបានគឺយើងចាក់ក្រុមស្បែកហ្នឹងយើងឲ្យម្ចាស់សัตว์គាត់ចាប់ឆ្កែហ្នឹងមកយើងចាក់មកចាក់បានហើយបើយើងមិនជាម្ចាស់ខ្លួនឯងយើងចាក់បានហើយជាជាព្យាបាលបានហើយជាងបងប្អូនត្រូវការថ្នាំដើម្បីព្យាបាលសត្វឆ្កែដែលវាមានបញ្ហាវាឈឺវាមិនស៊ីចំណីវារៀកវាក្អកវាកដាស់វារីកឈាមវាអីហ្នឹងគឺបងប្អូនអាចកម្ងបានហើយខ្ញុំនឹងផ្ញើជូនគ្រប់ខេត្តក្រុងទាំងអស់បាទជូនបងប្អូនទាំងគ្នាបាទហើយអញ្ចឹងបាទអរគុណច្រើនសម្រាប់ការបាទឥឡូវយើងទេសនាឆ្កែថ្ងៃទី3ជូនបងប្អូនទាំងគ្នាមើលហើយចាំទីគេទៅវិញចាំទីទៅអត់ទៅទៅ
បាទសូមជំរាបសួរក៏ដូចជាស្វាគមន៍បងប្អូនទាំងគ្នានៅក្នុង channel កំភៈ Love Animal ក៏ដូចជា page Facebook បែបសាប់អស់ដែរក៏ដូចជាកំភៈ Love Animal ទាំងគ្នាបាទអញ្ចឹងបន្ទាប់ពីបានទស្សនានៅការចាក់ព្យាបាលឆ្កែ2ថ្ងៃជាប់គ្នាគឺបងប្អូនទាំងគ្នាមានអារម្មណ៍យ៉ាងម៉េចដែរគឺបងប្អូនទាំងគ្នាមានអារម្មណ៍ថាយើងខ្លួនឯងក៏អាចធ្វើបានដែរយើងអាចព្យាបាលបានខ្ញុំនឹងជួយចែករំលែកចំណេះដឹងសមត្ថភាពឲ្យបងប្អូនទាំងគ្នាអាចក្លាយជាពេទ្យសត្វប្រចាំផ្ទះចាំភូមិរបស់បងប្អូនតែខ្លួនឯងបានគ្រាន់តែបងប្អូនទិញថ្នាំយកទៅចាក់ព្យាបាលដល់ខ្លួនឯងក៏បានដែរមិនបាច់យើងដោយសារតែបញ្ហាពេទ្យសត្វវានៅមានកម្រិតអត់មានទាន់គ្រប់គ្រាន់ហើយពេទ្យសត្វខ្លួនមានសមត្ថភាពខ្លះគាត់ខ្វះសមត្ថភាពអញ្ចឹងដូច្នេះខ្ញុំរៀបចំធ្វើវីដេអូចែករំលែកនេះឡើងដោយសារតែខ្ញុំក៏អត់មានពេលសម្រាប់ព្យាបាលនៅតាមខេត្តក្រុងឆ្ងាយជាច្រើនដែរខ្ញុំមកនៅតំបន់ក្បែរក្បែរដែរខ្ញុំរស់នៅអញ្ចឹងនៅឆ្ងាយពីតំបន់ខ្ញុំរស់នៅខ្ញុំចែករំលែកចំណេះដឹងទាំងអស់ហ្នឹងដើម្បីឲ្យបងប្អូនទាំងគ្នាមើលទៅអាចធ្វើដោយខ្លួនឯងបានព្រោះវាជាជំនាញមែនប៉ុន្តែវាទៅតែការមានការប្រឹក្សាយោបល់ការឲ្យយោបល់ការណែនាំមួយទៅត្រឹមត្រូវនឹងការអនុវត្តជាក់ស្ដែងនៃការបង្ហាញរបស់អ្នកជំនាញអញ្ចឹងខ្ញុំក្នុងនាមខ្ញុំជាម្នាក់ជំនាញមួយរូបជាមន្ត្រីជំនាញមួយរូបខ្ញុំក៏ចែករំលែកនៅចំណេះដឹងក៏ដូចជាបទពិសោធន៍បច្ចេកទេសនៃការព្យាបាលសត្វដែលខ្ញុំចេះខ្ញុំចែកជូនមិនថាខ្ញុំចេះទាំងអស់ទេប៉ុន្តែអ្វីដែលខ្ញុំចេះខ្ញុំចែកជូនទៅបងប្អូនអាចធ្វើបានអញ្ចឹងក្នុងករណីដែលបងប្អូនចិញ្ចឹមសត្វវាតែងតែមានការជួបប្រទះនូវបញ្ហាជាច្រើននៅការគ្រប់សុខភាពរបស់សត្វអញ្ចឹងសត្វមានជំងឺហើមមុខហៀសំបោររៀកពិបាកដកដង្ហើមមិនឃ្លានចំណីមិនឃ្លានអាហារដល់ហ្នឹងហើយជាបញ្ហាដែលបងប្អូនជួបប្រទះហើយមានសត្វមួយចំនួនគឺវាមានការវិវត្តនៃជំងឺលឿនបណ្ដាលឲ្យងាប់ក្នុងរយៈពេលខ្លីនៅពេល2ទៅ3ម៉ោង6ម៉ោងបាទបាទអញ្ចឹងរឿងមួយដែលបងប្អូនពិបាកបារម្ភរីរាល់ថ្ងៃហ្នឹងគឺទាក់ទងជាមួយនឹងសុខភាពរបស់សត្វតើយើងចិញ្ចឹមសត្វយើងចង់បានផលចង់បានប្រយោជន៍ចង់បានភាពល្អប្រសើរនៃការចិញ្ចឹមសត្វរបស់បងប្អូនប៉ុន្តែពេលដែលបងប្អូនកំពុងតែចិញ្ចឹមទៅពេញស្រឡាញ់ពេញចូលចិត្តស្រាប់តែមានជំងឺមួយចំនួនដែលមកយាយីហើយយើងអត់ដឹងសោះថាតើជំងឺហ្នឹងវាបណ្ដាលដោយជំងឺមេរោគអីដោយ virus ដោយ bacteri ក៏ដូចជាដោយ virus ឬក៏ parasite យើងអត់ដឹងអញ្ចឹងដូច្នេះបងប្អូនទាំងគ្នាត្រូវការអ្នកជំនាញមួយចែករំលែកអញ្ចឹងខ្ញុំក៏ជួយចែករំលែកជូនហើយប្រឹក្សាយោបល់បាទអញ្ចឹងបងប្អូនអាចធ្វើការអនុវត្តតាមវីដេអូកាន់ទាំង2ដែលខ្ញុំនេះគឺខ្ញុំទី1ខ្ញុំចាក់ដោយខ្លួនឯងលើកទី2គឺដោយម្ចាស់ថ្ងៃទី2គឺម្ចាស់គាត់អាចចាក់បានអញ្ចឹងបងប្អូនអាចទិញថ្នាំយកទៅចាក់ដោយខ្លួនឯងបានបងប្អូនអាចតាក់ទងមកលេខទូរស័ព្ទដែលមាននៅខាងលើអេក្រង់ក៏ដូចជាវីដេអូហ្នឹងបងប្អូនអាចតាក់ទងមកអាចកម្ពងថ្នាំបានផ្ញើបានទូទាំងប្រទេសនៅក្នុងប្រទេសជាតិកម្ពុជាយើងគាត់គឺធានាជូនបាទអញ្ចឹងបើបងប្អូនត្រូវការបងប្អូនអាចនេះហើយបងប្អូនកណ្ដាលតិចតួចអត់បាក់កម្ងក៏បងប្អូនអាចទិញនៅ depo លក់ថ្នាំសត្វចំណីសត្វនៅក្បែរផ្ទះបងប្អូនដែលគាត់មានការលក់ថ្នាំសត្វហ្នឹងបាទប៉ុន្តែបើប្រើប្រាស់ទៅមិនបានត្រឹមត្រូវមានអីបងប្អូនអាចមើលវីដេអូរបស់ខ្ញុំបន្ថែមចំណេះដឹងបន្ថែមនៅបទពិសោធន៍បាទអានេះគាត់តែយើងការងារដែលយើងធ្វើបន្ទាប់បន្សំពីបងប្អូនសាល់ពីការងារមកហើយយើងគិតថាចង់ឲ្យសត្វរបស់យើងមានជីវិតគ្រប់ទៅក៏ប្រសើរដែរបាទឲ្យវារស់នៅបានយូរបាទហើយបច្ចុប្បន្នខ្ញុំក៏កំពុងតែមានបើកវគ្គបណ្ដុះបណ្ដាលតាក់ទងជាមួយនឹងបច្ចេកទេសនៃការចិញ្ចឹមមាន់តាមបែបគោលការណ៍វិទ្យាសាស្ត្រសត្វនិងគោលការណ៍ធម្មជាតិដើម្បីចម្បាញ់មកចូលគ្នាឲ្យវាមានភាពល្អប្រសើរវាសំយោគរបស់គ្នាបំពេញបន្ថែមរបស់គ្នាទៅវិញទៅមកដើម្បីឲ្យការចិញ្ចឹមមាន់របស់បងប្អូនទាំងគ្នាប្រកបដោយជីវភាពអញ្ចឹងខ្ញុំបានបង្ហោះវីដេអូមីមុនមុនហើយក៏បងប្អូនបានទទួលបានវីដេអូចំណេះដឹងបទពិសោធន៍ដែលខ្ញុំចែកចំណាយពីរបៀបធ្វើវ៉ាក់សាំងរបៀបព្យាបាលជំងឺមាន់មួយចំនួនហើយអញ្ចឹងបងប្អូនអាចបងគិតថាបំពេញសមត្ថភាពខ្លួនឯងបន្ថែមឬក៏ចង់ចិញ្ចឹមមាន់ទទួលបានជោគជ័យបងប្អូនអាចចូលរួមបណ្ដុះបណ្ដាលជាមួយខ្ញុំខ្ញុំនឹងបង្រៀនជូនឲ្យបង្រៀនមកចេះមិនមែនបង្រៀនមួយថ្ងៃពីរថ្ងៃឬក៏3ថ្ងៃទេគឺបង្រៀនមកចេះមានន័យថាបងប្អូនត្រូវតែចេះអាចប្រាប់ប្រាថ្នាបានអាចចិញ្ចឹមមាន់បានជោគជ័យព្យាបាលជំងឺបានអញ្ចឹងគឺបងប្អូនអាចរៀនតាមរយៈអនឡាញគឺបងប្អូនមានតែទូរស័ព្ទ smartphone ឬក៏ computer ឬក៏ iPad iPod
có đôi chỉ tablet ấy mua chủ nuôi này bằng ôn miền Facebook bằng ôn lại liên bán hay bằng ôn miền trồng ngon mình cho bao lót bằng ôn tây su chat su dương ở tầm nhẹ tầm nâu cái này hột bà hay đôi chỉ ba chỉ bán ấy con sặc nhom cùng bông đại sặc sa chỉ mực nhom chất sai sầm nhẹ này cứ quấn bị tập bông chụp bị tập bàn nhà men tập về nhom thưa bị tập ô hay là nhom miền bắc sao đó cứ nhom bình dương lại đại quạt ngon tại một mán cứ nhom nhiều lúc nhom prap bị chấm hiền đại trầm trâu bị biệp chụp chay tạo hàng chân cá ngon nó cứ miền cùng đất hay pi tập bay phía rồi tại phần nó ở miền tràn đầy hay quạt thưa tam tại cả này nom có đôi chỉ bị tập ô bọc nhom sắc mà biệp bọc nhom tới cứ quạt thưa bàn cao sập bồng buồn phía rồi à hay bây giờ chụp ở đây nơi bàn hai xem xét cứ nơi để chụp cái hay dùng miền phía sơn la miền phía tầm này tầm nong để sang được những bằng cao chỉ group pí cứ group thân hạ riêng chỉ chăm mòn mới bị đấu mới thân group chat chỉ sát ở cái này một bạn